ចូលទៅក្នុងកុំចិត្តដែលតាសែនហ្នឹងហើយឡើងទៅយើងបើកបន្តមកវាមានសារៈខ្លាំងយើងអឺស្លេចអញ្ចឹងដល់ពេលយើងចុចស្រេចហ្នឹងតែថាទៅ query data store អញ្ចឹងហើយពីបើជីពីការប្រើប្រាស់ប្រតិទិន insert ដូចគ្នាចំពោះការប្រើប្រាស់ប្រតិទិន insert របស់ OleDb ដែរតំណាងឲ្យ actual settlement ឬក៏ store percent យល់ដល់អនុញ្ញាតឲ្យយើងចូលទៅនៃការ database ឧទាហរណ៍ថាយើងមានក្រុមហ៊ុនមួយអញ្ចឹងហើយក្រុមហ៊ុនយើងជាកន្លែងកាន់ stock អញ្ចឹងយើងត្រូវការបញ